ខ្ញុំនឹងធ្វើការវាយ ID អ្នកដែលលេងហ្គេម Free Fire មុនគេបំផុតនៅក្នុង Free Fire ចាំមើលទាំងអស់គ្នាថានឹងមានណាគេខ្លះដែលលេងហ្គេម Free Fire មុនគេបំផុតលេខ ID ដំបូងដែលយើងចូលនោះគឺលេខ1និងលេខ0ប្រហែលទេខ្ញុំដាក់នៅលើហ្នឹងអ្នកនរគ្នាចាំមើលណាហើយវាយចូលវាចូលដែរហើយនេះគឺជា account ប្រហែលមើលនេះអ្នកលេខដឹងតា9លេខគ្នាយើងហើយ account របស់គាត់ហ្នឹងគឺគ្មានលេខស្អីទេអានេះបង្កើតចោលបានតលេខលយយោមកតែមានអី account របស់គាត់ស្អាតតែអញ្ចឹងយើងទៅចូលមើល account មួយទៀតទាំងអស់គ្នា account ទី2ដែលយើងបានចូលហ្នឹងគឺយើងលុបតែលេខ01ចុងក្រោយហើយដាក់លេខ1មកគឺយើងអាចចូលបានហើយ account មួយហ្នឹងគឺដូច note team មួយគ្នាអញ្ចឹងវាមានអក្សរ no ដូចគ្នាយើងអាក្បាលដំបូងហ្នឹងខ្ញុំភ្លេចនិយាយចង់និយាយថា account ចឹងគឺមេដៃច្រើនខ្លាំងមែនតើសូម្បីតែខ្ញុំក៏ចុចឲ្យដែរហើយ account របស់គាត់នេះគឺថាអត់លេងអីដែរគ្នាយើងគឺ account គេបង្កើតចោលហ្មងអត់ដឹងចង់និយាយពីអីនិយាយទៅគេបង្កើតអត់លេងគ្នាយើងយល់អត់យើងចូលមក account ID បន្ទាប់មកធ្វើ account ក៏ត្រូវដែរ ID បន្ទាប់ហ្នឹងគឺយើងដាក់លេខ2គ្នាយើងលេខ2លុបតែលេខ1ចេញដាក់លេខ2ទៅគឺអត់មានទេឥឡូវហ្នឹងគឺយើងដូរវាដាក់លេខ3ម្ដងគ្នាយើងចាំមើលលេខ3វាមានអត់គឺមានគ្នាយើងហើយដូចនៅធីមជាមួយគ្នាអញ្ចឹងខ្ញុំនិយាយឲ្យដូចនៅធីមជាមួយគ្នាអញ្ចឹងវាមាន no ដូចគ្នាក៏តែ account មួយនេះគឺមេដៃអត់សូវច្រើនប្រហែលទេរឿងតិចតែក៏តែ level វារឿងច្រើនណា level 26ពីការលេងរបស់គេក៏រៀងលេងដែរណាមានតនសម័យយើងនេះមួយទៀតអាហ្នឹងអត់ដឹងអីគេទេតែស្គាល់ហើយឈឺបែកអោក៏មិនសូវជាស្អាតអីប្រហែលដែរគ្នារឿងបត់ដែរហ្នឹងឥឡូវយើងចូលមកបន្តទៀតគឺយើងលុបលេខ3ដាក់លេខ4អញ្ចឹងក៏ប៉ុន្តែអាខ្លះវាមានអាខ្លះវាអត់អីចឹងទៅដូចអាលេខ4 14000ហើយវាអត់មានទេគ្នាយើងអញ្ចឹងទៅយើងក៏ត្រូវដូរតាមលេខហ្នឹងហើយខ្ញុំក៏ដូរដាក់លេខ5វិញអីចឹងទៅចាំមើលវាមានអត់ក៏ប៉ុន្តែលេខ5ហ្នឹងក៏អត់មានដែរគ្នាយើងចឹងទៅខ្ញុំក៏បានដូរដាក់លេខ6វិញគ្នាយើងហើយបន្តមកទៅវាក៏មានហើយ account ហ្នឹងគឺក្បាលដំបូងគឺ no ដែរចឹងទៅគ្នាវាចឹងឯងអត់ដឹងមិនដែរវាចូលចិត្តសេ no មុនតែ account គេមួយនេះគឺថា level ឡើង50ឯណោះគ្នាយើងអញ្ចឹងប្រែន័យថាគេក៏លេងដែរក៏តែគេឈប់លេងឥឡូវយើងមកចូលវាយ ID ថ្មីគឺ5-8ដងគ្នាយើងណាគេតនេអាចទៅវាយបាន account របស់គាត់ហ្នឹងក៏ស្អាតដែរគឺ level 55និយាយទៅគឺលេខ5សុទ្ធហ្មងក៏ប៉ុន្តែអាប្រហែលលេខនេះគឺថាអត់ស៊ីគ្នាវាលេខ1អញ្ចឹងទៅក៏ប៉ុន្តែអាសេរីចាស់របស់គាត់នោះឡើងលេខ5សុទ្ធហ្មងគ្នាយើងនៅគ្នាចាំមើលនេះណោះគ្នាអញមើលបានអូអញ្ចឹងនិយាយថាគេសេរីចាស់ហ្មងនិយាយទៅឡើងលយអែហ្មងឥឡូវគឺយើងនឹងមកវាយ ID ថ្មីដែលមានលេខ1 8ដើមគ្នាយើងសាប់ទៅខ្ញុំត្រូវវាយលេខ1មុនក៏ប៉ុន្តែខ្ញុំអត់ដឹងមិនដែរខ្ញុំទៅវាយលេខ5មុនណាអញ្ចឹងគឺយើងទៅវាយលេខ1ក៏មានដែរណាគ្នាយើងលេខ1 8ដើមអាចទៅលេងបានក៏ប៉ុន្តែខ្ញុំអត់ដឹងមិនដែរខ្ញុំមើលចូលមើល account របស់គាត់កើតវាដូច slow មិនទេក៏ប៉ុន្តែគាត់ក៏បុកពេជ្ររឿងច្រើនដែរនៅគ្នាអាចមើលបានឡើងភ្លឺហ្មងឥឡូវយើងនឹងមកចូល account ថ្មីគ្នាយើងគឺការវាយលេខ2 8ដងគ្នាយើង account មួយហ្នឹងក៏មានដែរហើយ account របស់គាត់មួយហ្នឹងអត់សូវជាបានលេងអីប្រហែលទេគ្នាយើងគឺថាលេងតិច level តែ19ឯហ្នឹងហើយ account នេះបង្កើតចោលហ្មងគ្នាយើងចូលទៅមើល account មួយទៀតទាំងអស់គ្នា account បន្តគឺជា account 3-8ដងគ្នាយើង account មួយហ្នឹងក៏មានដែរគ្នាយើងគឺ account គេលយហ្មងគ្នាហើយជាពិសេសគឺអក្សរចិនទៀតតែមិនដឹងណាគេអ្នកលេងតែដឹងអក្សរចិនគឺចិនហើយតែ level តែ6ទេគ្នាយើងចឹងយើងចូលទៅមើល account មួយទៀតទាំងអស់គ្នា account ហ្នឹងគ្មានអីទេហើយ account បន្តតែយើងត្រូវលេងហ្នឹងគឺលេខ4 8ដងគ្នាយើង account មួយហ្នឹងគឺថាលយខ្លាំងមែនតើគឺគ្រាន់ចូលទៅឈ្មោះកំពង់កបរាយព្រោះឯ account មួយហ្នឹងគឺអត់មានទេអញ្ចឹងយើងក៏ត្រូវដូរទៅជាលេខហើយ account បន្តដែលយើងត្រូវវាយចូលហ្នឹងគឺលេខ6 8ដើមគ្នាក៏តែអ្វីដែលចម្លែកគឺ account មួយហ្នឹងអត់មានទេអញ្ចឹងយើងក៏ត្រូវដូរទៅជាលេខ7 8ដើមវិញចាំមើលថាតើលេខ7 8ដើមហ្នឹងវាមានអត់គ្នាយើងហើយ account 7 8ដើមហ្នឹងក៏អត់មានទៀតអញ្ចឹងយើងត្រូវដូរទៅជា8 8ដើមវិញម្ដងគេមើលថាអា8 8ដងហ្នឹងគឺវាមានអត់ព្រោះចាប់ពី6មកគឺវាអត់មានទេណាគ្នាយើងដល់លេខ7បើសិនជា8អត់ទៀតគឺលយមែនតើឃើញអត់លយខ្លាំងមែនតើចាំមើលនៅលេខចុងក្រោយគឺជាលេខ9 8ដើមចាំមើលតើវាមានអត់ហើយចុងក្រោយគឺអត់លយខ្លាំងមែនតើព្រោះវាអត់មានណាហើយនៅពេលហ្នឹងខ្ញុំក៏ធ្វើការវាយលេខម៉ាននេះភ្លេចបាត់ហើយ
ហើយ ID ដែលខ្ញុំត្រូវវាយចូលបន្ទាប់ហ្នឹងគឺពីលេខ1ទៅដល់លេខ9គឺ1 2 3 4 5 6 7 8 9អីចឹងទៅក៏ប៉ុន្តែ account ហ្នឹងគឺចង្រៃមែនតើគឺខ្ញុំចូលមើលអត់កើតទេអត់ដឹងវាមិនដែរអ្នកគ្នាឃើញគឺចូលមកដូច slow ចឹងតែការប៉ັດវាមិនមែន slow ទេណាគឺវាចូលមកអត់កើតហើយខ្ញុំក៏ធ្វើការវាយ ID មួយទៀតគឺចាប់ពីលេខ9ទៅដល់លេខ1ព្រោះពីមុនខ្ញុំវាយពីលេខ1មកលេខ9ហើយ account មួយហ្នឹងគឺយើងអាចចូលមើលបានអត់ដឹងមិនបិណ្ឌអាលេខ1ដល់លេខ9វាចូលមកកើតតែ account នេះគឺអាចចូលមកបានហើយ level វិញគឺ level 10មានកំភ្លើងកាន់ទៀតលយហ្មងគ្នាយើងហើយវីដេអូរបស់យើងនៅថ្ងៃហ្នឹងក៏ចប់ត្រឹមតែប៉ុណ្ណឹងដែរចាំបើមានឱកាសពួកយើងនឹងជួបគ្នាម្ដងទៀតបាយបាយ